មន្ត្រីក្រសួងយុត្តិធម៌អះអាងថាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនរំលាយចោលនោះនឹងមិនត្រូវបានគេដោះលែងឆាប់ៗដោយការលើកឡើងរបស់លោកសំរងស៊ីនោះឡើយអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជីនម៉ាលីនថាការមិនដោះលែងឆាប់ៗនេះគឺដោយសារតែចៅក្រមកំពុងតែបន្តនីតិវិធីលើសំណុំរឿងរបស់លោកកឹមសុខានៅឡើយលោកជីនមីលីនអះអាងថាករណីចាប់ខ្លួនលោកកឹមសុខាគឺតុលាការមានភស្តុតាងគ្រប់គ្រាន់អស់ហើយខ្ញុំអត់មានយោបល់អីទៅលើការបញ្ចេញរបស់លោកផ្សងកំស៊ីព្រោះខ្ញុំមិនដឹងថាគាត់បានព័ត៌មានពីណាមកហើយគាត់បញ្ចេញក្នុងចេតនាបែបណានោះទេព្រោះថាយើងដឹងគ្រប់គ្នារួចហើយលោកសំស៊ីណាអ្វីគាត់អាចនិយាយបានដល់ដំណាក់កាលនេះហើយអញ្ចឹងខ្ញុំមិនមានការអធិប្បាយដោយសារតែខ្ញុំមិនដឹងថាគាត់ប្អូនលើមូលដ្ឋានអីហើយគាត់មានលំដងចេតនាបែបណានោះទេបាទបាទអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី6វិច្ឆិកានេះថាលោកបានទទួលព័ត៌មានពីផ្ទៃក្នុងគណៈបក្សប្រជាជនកម្ពុជាថាលោកហ៊ុនសែននឹងដោះលែងលោកកឹមសុខានៅថ្ងៃទី29ធ្នូ2018ខាងមុខនេះគឺចំនឹងឱកាសខួបទី20នៃនយោបាយឈ្នះឈ្នះដែលលោកហ៊ុនសែនតែងលើកយកមកអួតអាងនោះលោកបន្ថែមទៀតថាតាមការពិតការគ្រងដោះលែងលោកកឹមសុខានេះគឺធ្វើឡើងក្រោមសម្ពាធអន្តរជាតិសិតសាតហើយជាជំហានទី1ដើម្បីរកច្រកជៀសវាងទណ្ឌកម្មពាណិជ្ជកម្មពីសហភាពអឺរ៉ុបជំហានទី2ដែលលោកហ៊ុនសែនកំពុងតែស្ទះស្ទើរនៅឡើយនោះគឺការបើកផ្លូវឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញការចោទប្រកាន់និងការឃុំខ្លួនលោកកឹមសុខារងការរិះគន់ជុំទឹះថាធ្វើឡើងដោយសារហេតុផលនយោបាយក្រោយបកកាន់អំណាចខ្លាចចាញ់ឆ្នោតបកប្រឆាំងបាទអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith ជំរុញសារជាថ្មីទៀតទៅក្រសួងយុត្តិធម៌ក្នុងការធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌ថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្រៅការជួបជាមួយនឹងមន្ត្រីនៃក្រសួងយុត្តិធម៌នៅព្រឹកថ្ងៃទី6ខែវិច្ឆិកាអ្នកស្រី Rona Smith ថាអ្នកស្រីបានលើកឡើងអំពីបញ្ហាមួយចំនួនទាក់ទងទៅនឹងប្រព័ន្ធយុត្តិធម៌ដូចជាដំបញ្ហាដំឡាភាពនៃប្រព័ន្ធយុត្តិធម៌ការតែងតាំងនិងដំឡើងឋានន្តរស័ក្តិដល់ចៅក្រមនិងព្រះរាជអាជ្ញាឯករាជ្យភាពរបស់ស្ថាប័នតុលាការនីតិវិធីនៃការឃុំខ្លួនបណ្ដោះអាសន្ននិងជំរុញការទទួលបានយុត្តិធម៌អ្នកនាំពាក្យក្រសួងយុត្តិធម៌លោកជីនម៉ាលីនអះអាងប្រាប់អាស៊ីស្រីតាមទូរស័ព្ទថារបបលោកហ៊ុនសែនកំពុងបន្តធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌នេះក៏ដូចជាលើកមុនដែរគឺអត់មានការជជែករបៀបរិះនយោបាយអត់មានពាក់ព័ន្ធទៅនឹងរឿងនយោបាយជាពិសេសពាក់ព័ន្ធទៅនឹងសកម្មជនរបស់អតីតបក្សសង្គ្រោះជាតិក៏ដូចជាថ្នាក់ដឹកនាំរបស់អតីតបក្សសង្គ្រោះជាតិដែរគឺមិនមានលើកហើយក៏មិនមានជជែកគ្នាទាក់ទងនឹងបញ្ហានេះដែរគឺជាទឹកភាពបច្ចេកទេសសុទ្ធសាធពាក់ព័ន្ធទៅនឹងកម្មវិធីកំណែទម្រង់ច្បាប់ប្រព័ន្ធយុត្តិធម៌ហើយជាការផ្លាស់ប្ដូរទស្សនៈយោបល់ទៅវិញទៅមកដើម្បីស្វែងរកដំណោះស្រាយទៅលើបញ្ហាបាទបញ្ហាគំណែទម្រង់ប្រព័ន្ធយុត្តិធម៌នេះត្រូវបានអ្នកស្រី Rona Smith លើកឡើងរៀងរាល់ពេលដែលអ្នកស្រីចុះមកទស្សនកិច្ចនៅកម្ពុជាប្រព័ន្ធតុលាការនៅកម្ពុជារងការរិះគន់ថាត្រូវបានរបបលោកហ៊ុនសែនប្រើប្រាស់ជាឧបករណ៍ដើម្បីធ្វើទុកបុកម្នេញសម្លេងអ្នកប្រឆាំងសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបសហភាពអន្តរសភានិងសហរដ្ឋអាមេរិកសុទ្ធតែថ្កោលទោសរបបលោកហ៊ុនសែនរឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យបាឡូននៃជាទីមេត្រីប្រធានចលនាសង្គ្រោះជាតិនៅប្រទេសជប៉ុនលោកហៃវ៉ាណាបានប្រាប់អាស៊ីសេរីនៅថ្ងៃ6វិច្ឆិកានេះថាលោករេអង្គាសថាវិការពីពលរដ្ឋខ្មែរដែលនិយមប្រជាធិបតេយ្យពីគ្រប់ទិសទីបានជិតគ្រប់ចំនួនហើយដើម្បីកសាងសំណុំរឿងប្តឹងលោកហេងសួរមន្ត្រីនាំពាក្យក្រសួងកាងារដែលគេសង្ស័យថាបានគំរាមសម្លាប់អ្នកតវ៉ាលោកហៃវ៉ាណាបញ្ជាក់ថាតាមគម្រោងលោកត្រូវការថវិកា1500ដុល្លារសហរដ្ឋអាមេរិកដើម្បីជួលមេធាវីមកដល់ពេលនេះមានអ្នកបរិច្ចាគម្នាក់50ដុល្លារបានចំនួន27អ្នកហើយដោយ23អ្នកជាអ្នកបរិច្ចាគនៅប្រទេសជប៉ុននិង3អ្នកទៀតជាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកដូច្នេះនៅខ្វះតែ3អ្នកទៀតតែប៉ុណ្ណោះនឹងគ្រប់ចំនួនទឹកប្រាក់ដំបូងសម្រាប់ចាប់ផ្ដើមជួលមេធាវីនោះបានហើយលោកហៃវ៉ាណាបង្ហាញសុតិធិនិយមថានឹងមានចំណាត់ការផ្លូវច្បាប់ពីសមត្ថកិច្ចជប៉ុននៅក្នុងរឿងនេះទី1យើងមានផតតាងតាក់សេរស់
hay bơ sân chi jeung mien sak sei ru hay pa hael chi jeung bach chot thoe ko soi vichai yi pantae nang khom trou sak poli mdong tiet o chmuoy me tv mdong tiet dambei samrach chi pu bơ sân chi jeung thoe ko soi vichai phong hay jeung mien sak sei ru phong hay jeung mien pho tang rung khlang a nang vi aich nang mien vithin naka pi pi propuan chbab nang khom prateh japon na បាទកាលពីចុងសប្តាហ៍កន្លងទៅលោកហៃវណ្ណាក៏បានសរសេរលិខិតចំហមួយច្បាប់ជូនអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាគឺអ្នកស្រីរូណាស្មីតសូមឲ្យអ្នកស្រីជួយឲ្យមានការស៊ើបអង្កេតពីសារបៃតលីនោះដែរ With you Aziz Ray នេះវិញក៏ទើបនឹងទទួលបានព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងសារបៃតលីដែលគេជឿថាជាសម្លេងរបស់លោកហេងសួរអ្នកនាំពាក្យនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងជាមនុស្សជំនិតរបស់លោកហ៊ុនម៉ាណែតកូនប្រុសរបស់លោកហ៊ុនសែនតាមរយៈខ្សែអាត់ដែលមានរយៈពេលជាង1នាទីនោះគេអាចឮសំឡេងរបស់លោកហេងសួរបញ្ជាឲ្យបាក់ពួករបស់ខ្លួនវាយធ្វើបាបអ្នកដែលហ៊ានងើបតតាំងនឹងលោកហ៊ុនសែនតាមរយៈការជួលក្រុមជើងកាងឲ្យវាយធ្វើបាបអ្នកប្រឆាំងទាំងនោះនៅក្រៅប្រទេសឬរៀបចំសម្លាប់ក្រោមលេះគ្រោះថ្នាក់ចរាចរណ៍ប្រសិនបើជននោះហ៊ានចូលមកស្រុកវិញពិនិត្យមើលបើយើងនៅក្នុងដែលជានស្គាល់បដាខណៈតែចាប់ដើមធ្វើដូចនៅកូរ៉េយ៉ាងរោពួកជើងកាងមួយចំនួនមើលមុខសញ្ញាណាដែលចាំបាច់យកជើងកាងទៅវាយវាទៅហើយជើងកាងត្រឡប់មកវិញយើងចាំធ្វើម៉េចអាមួយនឹងវាបកាច់បកិននៅនោះចុះហើយបើអាជើងកាងនឹងគេមិនដែរចាប់ដាក់គុកនៅសុកគេទេអានឹងគេចាប់បន្តិចគេបលែងមកឲ្យជាប់គុកសុកយើងចាំមកដល់សុកយើងចាប់យើងចាំរឿងនេះមិនអាចលេងសើចបានទេហើយច្រើនដងហើយលើកមុនយើងមិននេះទេប៉ុន្តែលើកនេះទៅគឺនៅចំពោះមុខហើយវាហ៊ានជន់បែបនេះគឺយើងអាចលើកលែងឲ្យវាបានហើយមុនសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាសកម្មជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើកិច្ចការងារហ្នឹងបន្តិចអានេះមកឲ្យវាគ្រោះថ្នាក់ចរាចរណ៍របស់ខ្មែរចុះបាទប្រភពដែលគួរឲ្យទុកចិត្តបានដែលសូមមិនបញ្ចេញឈ្មោះព្រោះខ្លាចការធ្វើបាបពីសំណាក់ក្រុមលោកហេងសួរបានអះអាងបញ្ជាក់ប្រាប់អាស៊ីសេរីថាខ្សែអាចសម្លេងនោះគឺពិតជាបញ្ជារបស់លោកហេងសួរឆ្លើយឆ្នងគ្នាតាម chat group ផ្ទៃក្នុងរបស់ក្រុមដៃឆៅនៃគណៈបកប្រជាជនកម្ពុជាក្នុងការរៀបចំផែនការបង្ក្រាបអ្នកទាំងឡាយណាដែលហ៊ានប្រឆាំងនឹងរបបក្រុងភ្នំពេញនិងលោកហ៊ុនសែនមជ្ឈដ្ឋានទូតមកទល់នៅពេលនេះនៅតែទាមទារឲ្យអាជ្ញាធរលោកហ៊ុនសែនស៊ើបអង្កេតករណីសារគំរាមសម្លាប់ដែលគេសង្ស័យថាជាសម្លេងរបស់លោកហេងសួរនោះពួកគាត់ចាត់ទុកថាការមិនព្រមបើកការស៊ើបអង្កេតគឺជាការបង្ហាញថារឿងនេះគឺជារឿងពិតហើយវប្បធម៌នីតិភាពកាន់តែរីករាលដាលខ្លាំងនៅកម្ពុជាបាទជនជាតិដើមភាគតិចគួយ11គ្រួសារតំណាងឲ្យពលរដ្ឋជាង300គ្រួសាររស់នៅឃុំប្រមេស្រុកត្បែងមានជ័យខេត្តព្រះវិហារដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនហេងហ្វូបានទៅដាក់ញត្តិនៅភូមិគ្រឹះលោកហ៊ុនសែនក្បែរវិមានឯករាជ្យដើម្បីឲ្យលោកហ៊ុនសែនជួយរកយុត្តិធម៌ករណីក្រុមហ៊ុនចិនបានឈូសឆាយរំលោភដីស្រែបង្កឲ្យពួកគេគ្មានទីកន្លែងធ្វើកសិកម្មចិញ្ចឹមជីវិតពួកគេអះអាងថាអាញាធរក្រុងភ្នំពេញបានរារាំងមិនឲ្យពលរដ្ឋចូលដាក់ញត្តិនៅភូមិគ្រឹះលោកហ៊ុនសែនហើយថែមទាំងជួលរថយន្តដឹកពួកគេឲ្យត្រឡប់ទៅរំនៅឋានវិញតំណាងជនជាតិដើមភាគតិចគួយរស់នៅភូមិស្រែព្រៀងឃុំប្រមេដែលមានវិបត្តិដីធ្លីជាមួយក្រុមហ៊ុនចិនហេងហ្វូគឺលោកគីហ៊ុនឲ្យដឹងថាអាញាធរក្រុងភ្នំពេញមិនអនុញ្ញាតឲ្យពួកគាត់ដាក់ញត្តិនៅភូមិគ្រឹះលោកហ៊ុនសែននោះទេហើយបែរជាជំរុញឲ្យពួកគាត់ប្តឹងអាញាធរថ្នាក់មូលដ្ឋានជាមុនសិនលោកថាចំនួនដីធ្លីនេះបានអូសបន្លាយរយៈពេលច្រើនឆ្នាំមកហើយហើយគ្មានដំណោះស្រាយឆ្លើយតបនឹងរឿងនេះមន្ត្រីនាំពាក្យខុទ្ទកាល័យលោកហ៊ុនសែនគឺលោកគង់ចម្រើននិយាយយ៉ាងខ្លីថាពលរដ្ឋទាំងនោះមកសុំកិច្ចអន្តរាគមន៍គ្មានលិខិតឬឯកសារអ្វីនោះទេសូមបីតញ្ញត្តិចាស់ចាស់ក៏ពួកគេមិនកាន់មកតាមខ្លួនដែរមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តព្រះវិហារលោកឡាវច័ន្ទសង្កេតឃើញថាសមាគមអាត6ធ្លាប់ចុះសង្កេតវិបត្តិដីធ្លីនេះដែរហើយរកឃើញថាក្រុមហ៊ុនចិនហេងហ្វូនេះបានធ្វើឲ្យប៉ះពាល់ដីធ្លីនិងព្រៃគោរពបូជារបស់ជនជាតិដើមភាគតិចគួយនៅខេត្តព្រះវិហារចំនួន3ស្រុក
លោកឡាវច័ន្ទអំពីវនីយឲ្យប្រមុខដឹកនាំរដ្ឋាភិបាលចាត់ឲ្យមន្ត្រីជំនាញស្រាវជ្រាវវិវាទដីធ្លីនេះឡើងវិញនិងត្រូវមានវិធានការមើងម៉ាត់លើក្រុមហ៊ុនដែលប្រព្រឹត្តផ្ទុយកិច្ចសន្យាវិនិយោគបទបញ្ជានិងច្បាប់នានាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ច Heng Phu ទទួលសិទ្ធិវិនិយោគពីរបបលោកហ៊ុនសែនលើផ្ទៃដីទំហំជាង 40,000 ហិកតាតាំងពីឆ្នាំ2011វិនិយោគដាំអំពៅនិងកៅស៊ូក្រុមហ៊ុននេះជាក្រុមហ៊ុនមេនិងមានបុត្រសម្ព័ន្ធក្រុមហ៊ុនចំនួន5ទៀតបាទសមត្ថកិច្ចក្រុងភ្នំពេញមិនអនុញ្ញាតឲ្យពលរដ្ឋ300នាក់មកពីខេត្តព្រះសីហនុស្វាយរៀងត្បូងឃ្មុំព្រះវិហារខេត្តកណ្ដាលនិងរាជធានីភ្នំពេញដង្ហែក្បួនទៅកាន់ក្រសួងមួយចំនួននោះឡើយប្រជាពលរដ្ឋទាំងនេះមកភ្នំពេញនៅថ្ងៃទី6ខែវិច្ឆិកានេះដើម្បីសុំកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែនឲ្យជួយដោះស្រាយបញ្ចប់វិវាទដីធ្លីរបស់ពួកគេសមត្ថកិច្ចបានរៀបចំឲ្យពួកគេទៅប្រមូលផ្ដុំគ្នានៅទីលានប្រជាធិបតេយ្យថ្មីដែលស្ថិតនៅខណ្ឌឫស្សីកែវជំនួសវិញតំណាងពលរដ្ឋមកពីខេត្តស្វាយរៀងលោកស្រីខៀវសរុនចាត់ទុកការរារាំងរបស់អាជ្ញាធរថាជាការរឹតបន្តឹងសិទ្ធិសេរីភាពពលរដ្ឋម្យ៉ាងទៀតពួកគាត់រឹតតែអស់សង្ឃឹមព្រោះមន្ត្រីដែលចេញមកទទួលញាត់មិនមែនជាស្ថាប័នដែលពលរដ្ឋស្នើសុំឲ្យជួយដោះស្រាយនោះឡើយគឺរឿងអត់ទុកចិត្តដែរគាត់ថាពួកខ្ញុំដាក់ញាត់វាមាន4កសួងអញ្ចឹងដែរគាត់មកទទួលគឺមកទទួលតែបានតែ2កសួងឯងហើយបន្តែដល់ពេលញាក់មួយទៀតឯងខ្ញុំដាក់ទៅក្រសួងកសិកម្មហ្នឹងគាត់ថាគាត់អត់សន្យាថានឹងទៅដល់ភ្លាមឯងបាទកាលពីយប់ទី5ខែវិច្ឆិកាអាជ្ញាធរក្រុងភ្នំពេញនិងអាជ្ញាធរខេត្តមួយចំនួនបានដឹកបញ្ជូនពលរដ្ឋជាច្រើនរយនាក់ចេញពីភ្នំពេញទាំងយប់យកទៅខេត្តរបស់ពួកគេវិញក៏ប៉ុន្តែពលរដ្ឋជាង300នាក់ទៀតដែលមកពីខេត្តកណ្ដាលព្រះសីហនុស្វាយរៀងនិងខេត្តព្រះវិហារនៅតែក្រាញនន្ទាលមិនព្រមត្រឡប់ទៅផ្ទះវិញទេដែលរងចាំដាក់ញត្តិរបស់ខ្លួនឲ្យបានសម្រេចសិនអ្នកនាំពាក្យរបបលោកហ៊ុនសែនចោទប្រកាន់ពលរដ្ឋទាំងនោះថាឡើងមកទាមទារនៅភ្នំពេញស្របពេលមានវត្តមានតំណាងពិសេសអង្គការសហប្រជាជាតិកំពុងបំពេញទស្សនកិច្ចបែបនេះគឺជាការរៀបចំរបស់ក្រុមមួយដើម្បីដាក់បន្ទុកទៅលើរបបនេះតែប៉ុណ្ណោះអាចខ្ញុំឃើញជាចលនាដែលមានកម្រងដើម្បីមកស្វាគមន៍ឬក៏បង្កើតព័ត៌មាននៅពេលដែលមានការអញ្ជើញមករបស់លោកស្រី Ronald Smith ដែលជាអ្នកឲ្យធ្វើរបាយការណ៍ពិសេសជូនអង្គការសិទ្ធិមនុស្សអានឹងជាទូទៅហើយតែពេលគាត់មកមឬបើឆៅឡៅមកអញ្ចឹងបាទថ្មីនេះរបបលោកហ៊ុនសែនបង្កើតក្រុមការងារមួយដែលអះអាងថាទទួលបង្កើតឡើងដើម្បីទទួលដោះស្រាយបណ្ដឹងតវ៉ានានារបស់ពលរដ្ឋក៏ប៉ុន្តែគេនៅតែឃើញសមត្ថកិច្ចនៃរបបក្រុងភ្នំពេញប្រើអំពើហិង្សាបណ្ដេញពលរដ្ឋមិនអោយឈរទៀមទានៅមុខផ្ទះរបស់លោកហ៊ុនសែនដដែលបាទលោកនាងជាទីមេត្រីជុំវិញចំនួនដីធ្លីដ៏រ៉ាំរ៉ៃហើយដែលនៅតែគ្មានដំណោះស្រាយនេះខ្ញុំបាទពេលនេះនឹងមានការសម្ភាសផ្ទាល់មួយតាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាគឺលោកថេងសាវឿនបាទខ្ញុំបាទសូមជម្រាបសួរលោកសាវឿនបាទបាទសូមជម្រាបសួរលោកចិនច័ន្ទបាត់ក៏ដូចជាសូមជម្រាបសួរដល់បងប្អូនដែលកំពុងទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីផងដែរបាទបាទសាវឿនធ្វើការជាមួយនឹងកសិករហើយក៏បានដឹងច្រើនណាស់អំពីរឿងដំណោះដីធ្លីនេះតំណាងខាងរដ្ឋាភិបាលអ្នកនាំពាក្យរបស់រដ្ឋាភិបាលប្រហែលជាលោកសាវឿនបានឮមិញនេះលោកផៃស៊ីផាននិយាយថាការដែលប្រជាពលរដ្ឋឡើងមកពីគ្រប់ខេត្តខណ្ឌតាំងពីខេត្តព្រះសីហនុតាំងពីស្វាយរៀងកណ្ដាលព្រះវិហារអីមកនេះគឺជាការគ្រោងរៀបចំទុកជាមុនដើម្បីសម្ដែងឲ្យអ្នកស្រីរូណាស្មីតឃើញតើលោកថេងសាវឿនមុននឹងទៅជែកគ្នារឿងដតីទៀតឆ្លើយតបនឹងចំពោះការចោទប្រកាន់ថាជាការដឹកនាំមានក្រុមដឹកនាំមកសម្ដែងឲ្យបរទេសឃើញនេះបែបណាដែរបាទបើយើងនិយាយអំពីបញ្ហាដីធ្លីខ្ញុំគិតថាការយកឃើញរបស់អ្នកនៅពារដ្ឋាភិបាលពោះបញ្ហាដីធ្លីនៅក្នុងប្រទេសកម្ពុជាមិនមែនចាប់ផ្ដើមមានត្រឹមតែពេលឥឡូវនេះឬពីការសម្ដែងទេគឺបញ្ហាវិវាទដីធ្លីចាប់ផ្ដើមមានតាំងពីឆ្នាំ2007រហូតមកដល់ពេលបច្ចុប្បន្ននេះវាជាង10ឆ្នាំទៅហើយហើយអ្វីដែលប្រជាពលរដ្ឋទៅដូចជាអ្នករងគ្រោះកសិករនៅតាមជនបទដែលគាត់បាត់បង់ដីធ្លីបាត់បង់ដីស្រែចម្ការសម្រាប់ប្រកបមុខរបរកសិកម្មសម្រាប់តង់នៅតាមនឹងចិញ្ចឹមជីវិតហ្នឹង
គឺគាត់មានយូរមកហើយក៏ប៉ុន្តែអ្វីដែលជាយន្តការនឹងដំណោះស្រាយសម្រាប់ពួកគាត់នឹងមិនទទួលបាននៅខណៈដែលពួកគាត់បានធ្វើការដាក់ញាត់ធ្វើការបោះឆ្នោតកិច្ចអន្តរាគមដោយសន្តិវិធីនិងស្របច្បាប់ច្រើនលើច្រើនសារមកហើយអញ្ចឹងខ្ញុំគិតថាការលើកឡើងនេះជាផ្នែកមួយដែលហាក់បីដូចជារដ្ឋាភិបាលមិនចាប់អារម្មណ៍ឬក៏មិនបានដឹងពីព័ត៌មានអំពីវិក្កយបត្រនេះអញ្ចឹងយើងស្នើឲ្យរដ្ឋាភិបាលធ្វើការឆ្លើយតបក៏ដូចជាផ្តល់នូវយន្តការដោះស្រាយបញ្ហាវិក្កយបត្រនេះជាជាងធ្វើការបកស្រាយដោយការចាត់ប្រកាន់ការរៀបចំចំពោះសកម្មភាពនេះទៅវិញពីព្រោះថារដ្ឋាភិបាលមានស្ថាប័នចាត់វិធានជាតិរហូតដល់ថ្នាក់ឃុំអញ្ចឹងគាត់ដឹងច្បាស់ណាស់ថាតើតំបន់ណាដែលមានវិវាទដីធ្លីប្រកបហើយមានវិវាទដីធ្លីចាប់ពីពេលណាពីឆ្នាំណាហើយជាមួយអ្នកណាអញ្ចឹងនេះគឺជារឿងមួយដែលខ្ញុំទុកឲ្យប្រជាពលរដ្ឋខ្មែរក៏ដូចជាអ្នកដែលរងគ្រោះបញ្ហាដីធ្លីនេះធ្វើការឲ្យឆ្លើយតបនិងយល់ឃើញទៅតាមអ្វីដែលគាត់យល់ឃើញពីព្រោះថាអ្នកដែលរងការឈឺចាប់បាត់បង់ផ្ទះសំប៉ែងព្រាត់ប្រាស់កូនចៅបាត់បង់ដីទីដែលជាកម្មសិទ្ធិជាគេដូនតានឹងគឺគាត់បានឈឺចាប់រួចរយៈពេលជាង10ឆ្នាំរួចមកហើយបើសិនជាយើងនៅតែបន្តការចាត់ប្រកាន់ហើយមិនមានដំណោះស្រាយលើគាត់នឹងយើងគិតថាវាបង្កើនភាពអយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋក៏ដូចជាកសិករដែលគាត់កំពុងតែរងគ្រោះដែលគាត់ត្រូវការផ្នែកដឹកនាំរដ្ឋាភិបាលក៏ដូចជាស្ថាប័នរដ្ឋាភិបាលដែលជាស្ថាប័នតែគាត់ប្រាប់ទំនុកចិត្តនឹងធ្វើការដោះស្រាយបញ្ហាជូនប្រព័ន្ធបាទបាទលោកសវឿនយើងដឹងទាំងអស់គ្នាហើយថាការដែលពួកគាត់ឡើងបតាតវ៉ានេះពីព្រោះថាអ្នកខ្លះឧទាហរណ៍ថាព័ត៌មានដែលខ្ញុំបានជម្រាបជូនពីខាងដើមនឹងមកពីខេត្តព្រះវិហារអីជាដើមនឹងជនជាតិគួយអីជាដើមនឹងគឺថាយើងដឹងឲ្យមុខរបរគាត់មិនមែនជួសជុលកុំព្យូទ័រមុខរបរគាត់មិនមែនអីណាលក់ទឹកអប់លក់អីទេគឺមុខរបររបស់គាត់ទៅបោចវល់អាស្រ័យទៅនឹងអនុផលព្រៃឈើអីហ្នឹងឬមួយក៏បុកដីធ្វើស្រែអីអញ្ចឹងទៅដាំស្រែដាំតំណាំអីចិញ្ចឹមសត្វអីចឹងទៅបាទបាទពឹងផ្អែកទៅលើព្រៃពឹងផ្អែកទៅលើកសិផលនេះទាំងអស់ហើយយើងដឹងថាគោលការណ៍ដំបូងនៃការដែលធ្វើសម្បទានសេដ្ឋកិច្ចហ្នឹងបើយើងតាមដានពីដំបូងមកហ្នឹងជាគោលការណ៍មួយល្អណាស់នៅក្នុងក្រដាសស្នាមនៅក្នុងក្រដាសនៅក្នុងឯកសារគឺឧបមាថាវិនិយោគឲ្យក្រុមហ៊ុនបរទេសមិនថាចិនមិនថាវៀតណាមមិនថាប្រទេសណាទេផ្ដល់ដីសម្បត្តិឲ្យនឹងទៅគឺនៅក្នុងឯកសារដើមគឺផ្ដល់ដីណាដែលទុកចោលទំនេរអត់មានអ្នកទៅប្រកបរបរអាស្រ័យផលទៅនឹងដីទៅនឹងព្រៃនោះទី1គឺលុះត្រាតែដីនឹងទំនេរទី2ទៀតនៅពេលដែលយកដីនឹងទំនេរនឹងយកទៅធ្វើសម្បទានសេដ្ឋកិច្ចឲ្យក្រុមហ៊ុនបរទេសណាមួយក្រុមហ៊ុនបរទេសនឹងត្រូវតែជួលមនុស្សនៅក្នុងទីតាំងនឹងនៅក្នុងមូលដ្ឋាននឹងដើម្បីផ្ដល់ការងារឲ្យពួកគាត់ផងហើយនឹងផ្ដល់កសិកម្មផ្ដល់ផលិតផលពីការធ្វើយកដីនឹងយកទៅធ្វើនឹងដើម្បីផ្ដល់ឲ្យពួកគាត់ផងក៏ប៉ុន្តែតើទីបំផុតទៅលោកថេងសវឿនសង្កេតឃើញថាតើវាអាគោលការណ៍ដើមគោលគំនិតដើមដែលថាយកដីតែដីមិនប្រើប្រាស់នឹងយកទៅសម្បទាននឹងវាអត់មានគោរពសោះទេឬមួយមានកលលែងណាគោរពខ្លះដែរដែលយើងឃើញថាយកដីពួកគាត់ដែលកំពុងអាស្រ័យផលធ្វើឲ្យពួកគាត់អត់ផ្ទះធ្វើឲ្យពួកគាត់អត់ចំការអីជាដើមនឹងលោកអាចរៀបរាប់អំពីរឿងនឹងបានទេក្នុងនៃក្នុងនាមជាអ្នកដែលធ្វើការផ្ទាល់ក្នុងរឿងនេះតែម្ដងអគុណលោកជុនច័ន្ទបុតតាមពិតគឺអ្វីដែលលោកជុនច័ន្ទបុតលើកឡើងអញ្ចឹងថាគោលការណ៍នៃការផ្ដល់នៃសម្បទានសេដ្ឋកិច្ចឬក៏ ELC ដែលចាប់តាំងពីឆ្នាំ2007មកហ្នឹងគឺរដ្ឋាភិបាលចង់ឲ្យមានការលើកកម្ពស់សេដ្ឋកិច្ចទៅលើវិស័យកសិកសហកម្មតាមរយៈការប្រើប្រាស់ដីដែលទំនេរចោលដីរដ្ឋដែលជាដីឯកជនរបស់រដ្ឋដែលទំនេរហ្នឹងផ្ដល់ទៅឲ្យក្រុមហ៊ុនឯកជនមកពីក្រៅប្រទេសគាត់អាចវិនិយោគដាំដំណាំកសិកសហកម្មដូចជាអំពៅដូចជាស្ករសក៏ដូចជាកស៊ូជាដើមក៏ប៉ុន្តែគោលការណ៍ទាំងនោះបើយើងមើលទៅលើគោលការណ៍ផ្លូវច្បាប់មុននឹងទទួលបានដីសម្បត្តិសេដ្ឋកិច្ចហ្នឹងក្រុមហ៊ុនទាំងអស់ហ្នឹងត្រូវតែធ្វើការដោះស្រាយនៅយន្តការច្បាប់ដូចជាត្រូវតែពិគ្រោះផលឲ្យមានការយល់ព្រមជាមួយនឹងពីបរដ្ឋរងផលប៉ះពាល់ជាមុនវាតម្លៃនៅផលប៉ះពាល់បឋមតើការអភិវឌ្ឍទៅវាអាចប៉ះពាល់ឬក៏ត្រូវប៉ះពាល់ដោយវិជាបរដ្ឋឬអត់
ទី2ត្រូវឲ្យមានការដោះស្រាយជាសំណងហើយមានការយល់ស្របជាមុនក៏ប៉ុន្តែទីកន្លងមកដែលខ្ញុំមើលឃើញក្រុមហ៊ុនឯកជនភាគច្រើនតែម្ដងនៅពេលដែលបានទទួលសេចក្តីជូនដំណឹងឬក៏ការអនុញ្ញាតពីរដ្ឋាភិបាលគឺគាត់ប្រើអសរជូនហ្នឹងទោះធ្វើការឈូសឆាយដីទីប្រជាពលរដ្ឋតែម្ដងគឺវាទីមិនសិនជាការផ្ដល់សម្បទានហ្នឹងបានត្រឹមតែម្ដងហ្នឹងគឺគាត់វាទីខ្លាំងជាងហ្នឹងហើយដោយការនៃខេត្តព្រះវិហារជាដើមខ្ញុំបានចោះធ្វើការស្រាវជ្រាវអញ្ចឹងគឺប៉ះពាល់ដល់ដីប្រជាពលរដ្ឋដែលជាដីដែលគាត់កាន់កាប់ក្នុងនៃកម្មសិទ្ធិត្រង់ច្បាប់ស្របទៅតាមច្បាប់ភូមិបាលឆ្នាំ2001ដែលច្បាប់ភូមិបាលហ្នឹងគឺគាត់គោរពទៅតាមលក្ខណ្ឌ5យ៉ាងហ្នឹងគឺគាត់កាន់កាប់គាត់បន្តែទៅយកដីណាគេមានការទទួលស្គាល់មានការផ្លាស់សិទ្ធិឯកដើមអញ្ចឹងក្រុមហ៊ុនទាំងអស់ហ្នឹងគាត់អាចបានធ្វើការដោះស្រាយជាមួយវិជាពរដ្ឋឬក៏ពិភាក្សាតតើដីវិជាពរដ្ឋដែលនៅជិតក្រុមហ៊ុនហ្នឹងទៅរងផលប៉ះពាល់ហើយទៅចូលដីមួយក្រុមហ៊ុនប៉ុន្មានហើយទៅមានដំណងរបៀបមិនទេគាត់គិតតែពីធ្វើការទូឆាយហើយនៅពេលដែលមានការទូឆាយអាចជាការប៉ុណ្ណាវិជាពរដ្ឋត្រូវការដីដើម្បីរស់ដីគឺជាអាយុជីវិតរបស់វិជាពរដ្ឋពីព្រោះរាជកសិករដោយលោកជនទាំងគាត់បានលើកឡើងអញ្ចឹងមិនមានជំនាញជួសជុលកុំព្យូទ័រជំនាញធ្វើរដ្ឋត្រីជំនាញធ្វើមន្ត្រីអីទេគឺគាត់ប្រើប្រាស់ដីសម្រាប់ធ្វើដំណាំកសិកម្មចិញ្ចឹមសត្វនិងទុកចែកកូនបន្តទៀតហើយពេលខ្លះដីរបស់គាត់នឹងមានសារៈសំខាន់ទៅទៀតគឺជួយក្នុងការត្រួតត្រងសេដ្ឋកិច្ចតាមរយៈការលក់ទិន្នផលកសិកម្មនិងស្រូវរបស់ពួកគាត់ហ្នឹងសម្រាប់ចាយវាគ្រប់កលតិស័កទាំងអស់ក៏ប៉ុន្តែពួកគាត់បើសិនជាគាត់បាត់ដីតើឲ្យពួកគាត់ទ្រោះនៅលំនៅម៉េចហើយគាត់ទ្រោះទៅណាហើយក្រុមហ៊ុនទាំងអស់ហ្នឹងមិនបានធ្វើការគោរពមិនបានធ្វើការវាតម្លៃអំពីផលប៉ះពាល់នៃបរិស្ថានហើយមិនបានទទួលយោបល់ជាសាធារណៈតែមានការយល់ព្រមពីប្រជាពលរដ្ឋដែលជាម្ចាស់ទឹកដីមុននេះយើងទទួលស្គាល់ថាការអភិវឌ្ឍកណ្ណាក៏ចង់បានដែរប៉ុន្តែបើសិនជាការអភិវឌ្ឍធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋនោះយើងមិនចង់បានទេតែខ្ញុំមានអារម្មណ៍មួយដែលក្នុងនាមកូនកសិករនៅពេលដែលកសិកររាប់ពាន់រាប់សិបគ្រួសារបាត់បង់ដីធ្លីហើយគាត់មានដីសម្រាប់ប្រើប្រាស់ដីបន្តិចបន្តួចសម្រាប់ចិញ្ចឹមជីវិតក៏ប៉ុន្តែក្រុមហ៊ុនឯកជនក៏ដូចជារដ្ឋាភិបាលបានផ្ដល់ដីរាប់សែនហិកតារាប់ពាន់ហិកតាទៅឲ្យក្រុមហ៊ុនផ្សេងៗដែលគាត់មានតែជីវិតមនុស្សតែតិចជាងប្រជាពលរដ្ឋរាប់ពាន់គ្រួសារខ្ញុំហាក់បីដូចជាឈឺចាក់មែនទែននៅពេលដែលឃើញអតិថិភាពបែបនេះអញ្ចឹងយើងស្នើឲ្យរដ្ឋាភិបាលធ្វើការត្រួតពិនិត្យទៅដល់ក្រុមហ៊ុនទាំងឡាយណាដែលមិនបានគោរពទៅតាមគោលការណ៍ច្បាប់ដល់ឈើលើមូលដ្ឋានច្បាប់សូមមេត្តាដកហូតដីហ្នឹងឲ្យផ្ដាល់ធ្វើការកាត់ពីលក៏ដូចជាដោះស្រាយបញ្ហាដីធ្លីហ្នឹងជូនប្រជាពលរដ្ឋដើម្បីធ្វើម៉េចឲ្យប្រជាពលរដ្ឋគាត់អាចប្រើប្រាស់និងមានសុវត្ថិភាពដីធ្លីក្នុងការប្រើប្រាស់ដីធ្លីក្នុងការប្រកបមុខរបរចិញ្ចឹមជីវិតហើយពិសេសទៅទៀតហ្នឹងគឺថាប្រទេសកម្ពុជាយើងហ្នឹងគឺពឹងលើវិស័យកសិកម្មហើយកសិករប្រើប្រាស់ដីដើម្បីផលិតទីក្នុងការតទ្រង់ជីវភាពបញ្ហាស្បៀងអាហារនៅលើពិភពលោកគឺកំពុងតែព្រួយគេព្រួយបារម្ភណាស់ទាំងផ្នែកសកលពិសេសគឺសុខភាពស្បៀងអាហារប្រកបដោយនិរន្តរភាពទៅថ្ងៃខាងមុខអញ្ចឹងប្រសិនបើយើងផ្ដល់ដីទៅឲ្យតែក្រុមហ៊ុនឯកជនដែលមួយក្រុមតូចហើយយើងអាចបានគិតគូរប្រជាពលរដ្ឋនៅភូមិរាប់ពាន់រាប់ពាន់គ្រួសារហើយពួកគាត់មានកូនមានចៅនៅក្នុងភូមិឋាននឹងទៅទៀតវាគឺជារឿងមួយដែលយើងគិតថាការអភិវឌ្ឍនឹងគឺប្រះចាអំពីតម្រូវការពិតនិងតម្រូវការជាក់ស្ដែងហើយអញ្ចឹងបើសិនជាចង់ឲ្យមានការអភិវឌ្ឍដែលធ្វើឲ្យប្រជាពលរដ្ឋទូបានផលត្រូវតែមានការតិចការពិសាជាមួយប្រជាពលរដ្ឋដែលជាម្ចាស់ភូមិម្ចាស់ស្រុកម្ចាស់សហគមន៍ម្ចាស់ដីហ្នឹងឲ្យមានការយល់ស្របជាមុនបាទលោកសាវឿនតាមដែលខ្ញុំសម្ភាសអ្នកមុខអ្នកការដែលទទួលបន្ទុកការងារជួយសហគមន៍ជួយកម្មកររោងចក្រអីជាដើមនេះអ្វីដែលខ្ញុំបានមកគឺស្តៀងគ្នានៅពេលដែលមានបញ្ហាកម្មករដួលស្លាប់មកពីបរិស្ថាននៅក្នុងរោងចក្រនឹងមិនបានត្រឹមត្រូវអីជាដើមយើងសួរអ្នកដែលចូលរួមក្នុងការងារហ្នឹងភាគច្រើនគាត់ឆ្លើយឡើងថាមកពីមានជើងកាងមកពីក្រៅដូច្នេះហើយមិនងាយនឹងផ្លាស់ប្ដូររបៀបនៅក្នុងរោងចក្រនឹងបានទេអាចធ្វើយ៉ាងម៉េចដើម្បីឲ្យមានខ្យល់ចេញចូលត្រឹមត្រូវមានបរិយាកាសត្រឹមត្រូវមានការងារកំណត់ម៉ោងឲ្យត្រឹមត្រូវទេព្រោះមានអ្នកជើងកាងនោះអ្នកធំនឹងនៅពីក្រោយរឿងងាកមករឿងដីនេះវិញ
Grum lúc chấp nâng tràn, lúc thêm sự vươn rịp rộp mình thật tăng bí ca phư sắc xa ổng bí phòl bạc bòl ý nâng có mình đá nâng bàn phư ca sắc xa phòl bạc bòl đó xạ cùng đó bạc rì thà nâng giang nà phòng. Hai bà rùm lúc chấp bạc này ta không càng nghe này, miên chương càng, miên nẹ thông càng nơi bí cao ấy đại tế chào yàng khlây lúc thêm sự vươn dương ổng bí. Nâng đồng bọn đại rộng trú hợp đầy làng khlây. បញ្ជាក់បើមានអ្នកជឿការលោកថេងសឿនបើមានអ្នកជឿការពីក្រោយនឹងជាប្រកាសណាជាមន្ត្រីរដ្ឋាភិបាលជាអ្នកដែលមានខ្សែស្រឡាយជាមួយរដ្ឋមន្ត្រីរដ្ឋាភិបាលហើយតើសង្ឃឹមដល់រដ្ឋាភិបាលដោះស្រាយយ៉ាងម៉េចទៅពួកគាត់មកតវ៉ាដាក់ញត្តិត្រូវគេចាប់ដាក់ឡានបញ្ជូនទៅវិញទៅយប់អីចឹងតើតើត្រូវធ្វើអីទៀតបើតាមយោបល់របស់លោកដើម្បីឲ្យពួកគាត់នឹងមានសិទ្ធិរស់នៅមានដីស្រែចម្ការពីដូនពីតាហ្នឹងមកដើម
็ด้วยที่กาสกอร์ได้เจอสมาชิกตามตากลมก็ได้ไปบ้านนั่นคือการเมียนแต่การสวัสดิ์ไฟตรงใกล้ตามตากลมแต่ตามสัมเตติตามเลยปรับปิดหน้ากรอมโลดหน้าเจตีฮะไว้ได้ยื่นจองเอารถไทยไปบ้านก็ด้วยที่จองเอาเมียนตำนอสไลน์คือชันเตียของการดอสไลน์คุณไปเจอประวัติปีสัมนารถไทยไปบ้านเราอย่ารถตาบ้านเตอร์แต่เฮียนมันจบในจุดมีมหาริเจงดอกขนาดดังให้ทีพีได้โชว์หรือเพลย์บ้านหนึ่งติดจมูกนั่นระบาดเกี่ยวกับรถเอารถไทยบ้านแต่ใบใจกรมการเงี้ยจกซึมแกดับตัวสัตว์ตาได้นึงได้ปิดระบาดไปเกี่ยวกับรถจุกเนี่ยพอลปะหัวด้วยกดหนึ่งปราบตรองตรองตีเวียนผมเอาแต่ในเป็นแต่จกเต้เมียนเนี่ยปลาเต้กดจุกเนี่ยปูเมาปีจมูกไม่จึงคือเจริญมวยได้เข้าในไว้ได้เกี่ยวกับรถอย่างบ้านทีปีเราจะเขียนอากาศเนี่ยได้เมียนนองเมียนลำนาจรูปย่อได้เกี่ยวกับรถทั้งแต่เจอเลยกูกาสามตัวให้จงตรอยบอกพยมนั่นคือกันฮะไปเชื่อบริวารแต่บตอตัวกาต่อสู้ตัวกาต่อวาแต่ตามสันเตวิธีดับไปกาเปียได้ดับไปกาเปียเตี้ยนั่งดับไปกาเปียจุดพุทธตรงไหนพี่โพธิ์ได้คือเชื่ออายุจุดวัดบอกพิเชื่อบริวารบาทบาทออกุลลูกเทนส์เวิร์นส้มจุดเรียบเรียบแต่ตรงนี้บาทต้องจุดเรียบเรียบบ้างบาทบาทลูกนี่เนี่ยกัญญาเตือแต่บานเตียสนาตูร์ตัวอาซีสไรฟ์ไซเจนพิรตินีวอชิงตันในสหรัฐอเมริกฉบับจุนจันบดพร้อมแต่งกรมการเงินแต่งอ๋อในอาซีสไรฟ์ซูมจุนโปลูกในเนียงกัญญาหนึ่งกรมกรุซาเอาชูประกอบแต่หนึ่งสกัดได้สกุลประกาศฉบับซูมออกุนหนึ่งซูมจุนริบลีริตรัยสุสเดย์